ចំណាប់អារម្មណ៍ដំបូងហើយឈ្មោះអីបងយើងជាអីអរេឈ្មោះអីបានហ្នឹងអូឈ្មោះអីគេជាប្រមកញ្ញាធ្វើត្រីមជាងទូប្រាប់ទេនិយាយនិយាយជំរាបសួរអូនចាក្នុងថ្ងៃនេះស្អាតស្អាតប្លែកភ្នែកមែនតើទ្រូទេសនិកជនធ្លាប់តែឃើញដើរនៅលើឆាកជាបវរកញ្ញាតែថ្ងៃនេះគឺត្រង់គ្រឿងជាអប្សរាខ្មែរចាដំបូងនេះណែនាំឈួរទៅទស្សនិកជនបន្តិចណោះចាជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះរតនាសុខាវតី Miss Eco International Cambodia 2022ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះឈុនស្រីណេតជា Miss Tourism International Cambodia ឆ្នាំ2022អរគុណច្រើនសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះឃើញថាម្នាក់ម្នាក់គឺក្រងនៅឈុតសម្លៀកបំពាក់អប្សរានេះគឺស្រស់ស្អាតមែនតែនអារម្មណ៍ផ្ទាល់ទាំងពីរនេះតើរំភើបនិងសប្បាយចិត្តយ៉ាងណាខ្លះទៅចាសម្រាប់ខ្ញុំគឺប្លែកបងនៅមួយមានអារម្មណ៍ថាសប្បាយចិត្តមែនតើបានក្រងឈុតពូពីមុនមកអត់ដែរពេលឲ្យលើកទី1ចាចាសសម្រាប់នេះគឺមានអារម្មណ៍ថារីករាយសប្បាយមែនតើហើយរំភើបខ្លាំងដែលបានក្រងឈុតអប្សរាបងហើយមានអារម្មណ៍ថាមានកិត្តិយសខ្លាំងណាចាអ្នកបានចូលរួមថតឯកសារហ្នឹងចាចាថតស្ម័គ្រចិត្តចាស្ម័គ្រចិត្តបងដើម្បីថែរក្សាវប្បធម៌ខ្មែរយើងហើយដើម្បីបង្ហាញវប្បធម៌ឲ្យពិភពលោកបានស្គាល់ថាវប្បធម៌ខ្មែរយើងពាក់គឺថាអស្ចារ្យខ្លាំងចាចាក្នុងថ្ងៃនេះឃើញថាពួកអូនទាំងពីរអ្នកគឺជាសិល្បករចំនួនថ្មីអាចនិយាយថាផ្នែកសម័យណាជាតារាបង្ហាញម៉ូដទាំងពីរឌួងហើយអ្វីដែលពិសេសក្នុងថ្ងៃនេះគឺចូលរួមក្នុងកម្មវិធីនេះគឺយើងចូលរួមដោយស្ម័គ្រចិត្តទាំងពីរអ្នកណោះចាហើយមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនទេតាក់ទងជាមួយនឹងការថតប្រម៉ូតនៅក្នុងថ្ងៃនេះដែលយើងត្រៀមនឹងចាក់ផ្សាយនៅក្នុងពេលខាងមុខក៏ដូចជាយើងមានថតនៅវីដេអូ trailer ថតនៅposter ផ្សេងៗទៀតអញ្ចឹងអូនទាំងពីរនេះចង់និយាយអ្វីទៅកាន់ទ្រូទស្សនិកជនខ្លះសម្រាប់ខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយតាមដាននិងគាំទ្រតាម page របស់ពួកនាងខ្ញុំហើយនិង page របស់ក្រសួងព្រោះនេះគឺជាគម្រប់ខួប30ឆ្នាំរបស់ប្រទេសកម្ពុជារបស់ប្រាសាទអង្គរវត្តដែលចូលបេតិកភណ្ឌពិភពលោកចានៅថ្ងៃទី14ខែធ្នូចុងឆ្នាំនឹងបងៗចាហើយអូនទាំងពីរអ្នកក៏នឹងមានវត្តមាននៅទីនោះដែរចាហើយក្នុងនោះដែរតើ net វិញមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនខ្លះចាសម្រាប់នេះគឺអ្នកចង់ឲ្យទស្សនិកជនជួយតាមដានជួយចុច like និង share ដែល poster ដែលអ្នកជាមួយនឹងវតីបង្ហោះនៅក្នុង page flowka page តខ្លួនជាដើមហើយក៏ចង់ឲ្យវាផុសផ្លូចែករំលែកវប្បធម៌ខ្មែរឲ្យពួកគាត់ស្គាល់បានច្រើនដែរចានៅក្នុងចាទេចាជាពិសេសគឺតំបន់ទេចរអង្គរមកសង្កាត់កន្លែងនេះភ័យភ័យចឹងនឹងជាក់ស្រេបនេះតាថ្មីតាថ្មីមួយអូខេអូខេអូខេអាចមកមួយពីរចាជាពិសេសគឺតំបន់ទេចរនៅតំបន់អង្គរវត្តជើងហើយជាពិសេសគឺវប្បធម៌របស់បុរាណខ្មែរជើងចាគឺថាតកងតកាខ្លាំងហ្មងណាចាហើយមានអត់មានអីអ្វីជាច្រើនទេគឺថាចង់ឲ្យបងប្អូនជួយ like share ដើម្បីឲ្យវាពិភពលោកបានស្គាល់ចាក្នុងថ្ងៃខួប30ឆ្នាំនៃអង្គរវត្តដែលពិភពលោកទទួលស្គាល់ក្នុងកតិកភណ្ឌចាបេតិកភណ្ឌអីគេអីគេបេតិកភណ្ឌពិភពលោកបេតិកភណ្ឌអូខេក្នុងការកាត់ចោលណាក្នុងការដាក់ប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកចាម្ដងទៀតក្នុងការដាក់ប្រាសាទអង្គរវត្តក្នុងការដាក់ប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌបេតិកភណ្ឌអូខេចង់ឲ្យខ្មែរក្រមនិយាយច្បាស់សម្បត្តិបេតិកភណ្ឌសម្បត្តិបេតិកភណ្ឌពិភពលោកអូខេជាខួបនៃ30ឆ្នាំដែលពិភពលោកដាក់ប្រាសាទអង្គរវត្តយើងពិភពលោកឯណាកម្ពុជាបានដាក់ប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកអូខេចាក្នុងខួបនៃ30ឆ្នាំដែលកម្ពុជាយើងដាក់ប្រាសាទអង្គរវត្តនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកចាចាអូយបបាក់ញ៉ៃអាពាក្យហ្នឹងអញ្ចឹងមកខ្ញុំចង់ឲ្យញ៉ៃ